ពីពុកម៉ែបងប្អូនជួយក្មួយផងក្មួយរាល់ថ្ងៃហ្នឹងពិបាកខ្លាំងដូចថារាល់ថ្ងៃហ្នឹងនៅដីគេហើយនៅខ្ទមគេចឹងដឹងថ្ងៃណាគេគឺអត់ឲ្យយើងនៅចឹងណាពេលចឹងបាទអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទបាទគណៈពេលនេះគឺខ្ញុំបានធ្វើដំណើរមកដល់ខេត្តកំពង់ឆ្នាំងបាទសារជាថ្មីម្ដងទៀតអំពូមីងបាទថ្ងៃនេះគឺខ្ញុំបាទក៏បានដឹកនាំជំនួយឧបត្ថម្ភរបស់បងប្រុសកុសលបាទនឹងអ្នកមីងសឿមកែវដែលគាត់រស់នៅឯសហរដ្ឋអាមេរិកគាត់បានមានទឹកចិត្តអាណិតអាសូរទៅដល់បងប្អូនស្រីម៉ាស់បាទដែលគាត់គេហៅថាមានជំងឺប្រចាំកាយហើយលើសូរថាបងប្អូនស្រីគាត់ទៅពេទ្យហើយឥឡូវចេញពីពេទ្យវិញទេបងប្អូនទេចាអូហើយសុខសប្បាយទេចាសុខសប្បាយលោកគ្រូហើយបើយសុខភាពអឺសុខភាពគ្រាន់បានជាងមុនហ្នឹងអញ្ចឹងហើយរៀងខ្មៅជាងមុនកាលមកមុនលឿងលឿងចាហើយទៅពេទ្យពេទ្យថាឈឺអីអញ្ចឹងចាហើយអត់មានការរោគអីទេអញ្ចឹងអត់អូហើយចុះយើងដើររួចនោះឈឺអីថាមកពីយើងអត់មានគ្រាប់ឈាមពេញអូធ្វើឲ្យយើងឈឺអញ្ចឹងអត់អត់អត់យើងអត់មានគ្រាប់ឈាមពេញណាចាឥឡូវស្រួលខ្លួនវិញហើយហើយហើយពងធ្វើអីនេះលាងចានលាងចានបានមកហូបអីថ្ងៃមិញថ្ងៃហ្នឹងស្ងោរត្រួយលពៅអូត្រួយទៅជាលក់បាទតោះឥឡូវបងមានការបន្តិចណាតោះទៅទៅណោះតិចបងមានការប្រាប់ដំណាបន្តិចបាទបាទអញ្ចឹងក៏សូមជំរាបសួរអំពូមីងម្ដងទៀតបាទអញ្ចឹងដោយសារតែប្រវត្តិបងស្រីម៉ាស់កាលពីពេលមុនក៏អំពូមីងធ្លាប់បានស្គាល់គាត់ម្ដងហើយដែលខ្ញុំក៏បានធ្លាប់ចុះមកថតផ្ដិតបង្ហាញអំពីសុខទុក្ខប្រចាំថ្ងៃរបស់គាត់ឃើញថាជាស្ត្រីមេម៉ាយកូន2អញ្ចឹងហ៎ចា៎បាទហើយទៅបានប្តីនោះរត់ចោលបាទការគាត់នៅមានកម្លាំងកំហែងមានការងារធ្វើហ្នឹងគឺនៅជុំគ្នាបាទតើបងប្អូនស្រីគាត់ធ្លាក់ខ្លួនឈឺអញ្ចឹងទៅប្តីរត់ចោលអញ្ចឹងណាបងណាហើយឥឡូវមកយាយដែរលឺដំណឹងប្តីហ្នឹងដែរមានមកលេងមកអីកូនអីអត់ទេអត់សោះហ្មងអត់សោះដល់ទៅគេមកអញ្ចឹងចិត្តដាច់ហ្នឹងណាបាទហើយទៅសម្រាប់ពេលរយៈពេលប្រហែលថ្ងៃបងខ្ញុំទៅ15ថ្ងៃ5 10ថ្ងៃនៅពេទ្យណាដែរនៅពេទ្យរុស្ស៊ីទៅនៅពេទ្យរុស្ស៊ីអូហើយទៅដល់យើងគេធ្វើខ្លះគេធ្វើមកខ្លះទៅដល់គាត់ស្កេនគាត់ថតមើលហើយគាត់ជួសឈាមមើលទៅគាត់ថាយើងមានជំងឺលុយពីសលុយពីសចាជំងឺលុយពីសហ្នឹងជំងឺអីទៅខ្ញុំអត់ដឹងដែរគាត់ថាជំងឺលុយពីសហ្នឹងវាធ្វើឲ្យយើងអត់ស្អីមានឈាមហើយ
វាអត់ផលិតគាត់ឈាមមកយើងបានច្រើនទេអញ្ចឹងចាអញ្ចឹងទៅវាធ្វើឲ្យយើងឈឺដៃឈឺជើងអញ្ចឹងឈឺដៃឈឺជើងចាអូដោយសារយើងអត់មានគ្រប់គ្រាប់ឈាមចាហើយបន្តមកលោកគ្រូពេទ្យបានឲ្យសម្រាកនៅហ្នឹង5-10ថ្ងៃចាសម្រាកហ្នឹងយើងសម្រាកតាមបណ្ឌិតឬក៏វះកាត់អីឬក៏យ៉ាងម៉េចបណ្ឌិតតាមបានសុខភាពយើងរហូតអូតាមដានមើលរហូតចឹងទៅហើយមានថ្នាំមានអីហូបចឹងទៅហើយចុះកាលហ្នឹងឮថាប្អូនខ្វះឈាមជាបន្ទាន់ចាហើយធ្វើមកទៅកាលហ្នឹងដឹងថាទៅរណាព្រោះបងប្អូនក៏អត់មានឈាមទៅឲ្យខ្ញុំដែរទៅចឹងខ្ញុំក៏សុំជំនួយបានជំនួយបានបងប្អូនយើងទៅជួយផ្ដល់ឈាមឲ្យអូអញ្ចឹងផ្ដល់ឈាមបានក្ប្លោកទៅ2ក្ប្លោកហើយណាចាអូហើយឈាមបងប្អូនប្រភេទអីគេប្រភេទ A ចាអូឈាមប្រភេទ A កម្រហើយឈាមកម្ររយហើយស្មមរបានយូរហើយមកដល់កាលហ្នឹងយូរដែរណាបាទបងខ្ញុំឈាមប្រភេទ O O ជួយអាចបានទេណាដល់ឈាមប្រភេទដូចគ្នាបាទហើយរយៈពេល15ថ្ងៃនេះបងនៅសម្រាប់ពេទ្យម្នាក់ឯងឬក៏មានបងប្អូនយើងទៅជួយមើលថែបានបងទៅជួយមើលបងទេចាអបអនផងហ្នឹងហ៎ចាអបអនអូបាទហើយបានបាយទឹកហូបអីមិនទៅនៅពេទ្យហ៎បាយពេទ្យគាត់ឲ្យអូពេទ្យគាត់គត់គង់ឲ្យណាចាអូឥឡូវតាំងវិចេញមកប៉ុន្មានថ្ងៃហើយចេញមកដូចជាចិត្តមួយអាទិត្យដែរចិត្តមួយអាទិត្យហ៎ចាហើយយើងបាត់ចុកដៃចុកជើងនៅឬក៏នៅទៀតនៅតិចតួចលោកគ្រូនៅតិចតួចចាឲ្យអស់កម្លាំងរហូតហើយហ្នឹងឃើញព្រន់ជាងមុនណាព្រន់ហើយចាសាច់ឃើញរៀងខ្មៅជាងមុនហើយអត់សូវឈឺទេកាលមកពីដំបូងលឿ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 ងបានចូលឈាមទៅមានកម្លាំងបាទមានកម្លាំងកាហែងវិញហ្នឹងចាបាទហើយពេទ្យវាឲ្យតមអីខ្លះហ៎គាត់អត់ឲ្យតមគាត់ថាឲ្យហូបរបស់ពៅចារបស់ពៅច្រើនច្រើនចាពៅរបស់ច្រើនបាទនឹងឲ្យឆាប់ជាទៅមានកម្លាំងអាទៅធ្វើការងារមុខរបរអីក៏លោកបានថើបខាងចំកូនតែចុះឥឡូវហ្នឹងមិនអីហោការហូបចុកប្រចាំថ្ងៃនេះនៅខ្វះខាតនៅឡើយឬក៏យើងគ្រប់ជាងមុនរឿងខ្វះតិចយើងនៅខ្វះហើយអញ្ចឹងឲ្យចុះថើបការអមជួយពីមុននោះហ្នឹងបានហ្នឹងនៅតរហូតអូចេះតតហូបប្រចាយវានៅពេទ្យខ្លះសោពីពេទ្យមកមកទៅហូបនៅផ្ទះខ្លះបាទបានសល់វិបេតមកខ្លះហើយខ្លះយ៉ាងទៅចេះតែហូបចុកប៉ុន្តែគ្រាន់ថាថាវិការបើយើងអត់ទៅរមុខរបរអីមួយដើម្បីឲ្យវាមានចំណូលទេប្រកបជាយើងគង់ទៅអស់ថ្ងៃណាមួយអញ្ចឹងណាហើយអស់ទៅយើងនឹងពិបាកម្ដងទៀតនឹងតែយើងចេះលៃចេះលៃបាទហើយបងអូនអាចសង្ឃឹមថាជាពេទ្យគេនិយាយថាជាអត់ទេពេទ្យថាជាណាឲ្យតែយើងប្រឹងហូបឲ្យបានច្រើនហូបរបស់ពើពើឲ្យបានច្រើនហ្នឹងទៅណាពូមានកម្លាំងកំហៃជាវិញជាវិញចាបាទជំងឺហ្នឹងគេហៅជំងឺលុយពីសអញ្ចឹងណាចាអឺខ្ញុំអត់ដែរលឺដែរលុយពីសហ្នឹងជ
ជំងឺខ្វះឈាមគេឲ្យលុយពីហ្នឹងហ៎អូបាទហ្នឹងហើយឥឡូវតទៅមុខទៀតអឺចង់ឲ្យបងអូនរៀបរាប់បន្តិចថាចង់បន្ទាប់ពីឥឡូវគឺថានឹងជាថ្ងៃណាមួយណាអញ្ចឹងយើងចង់មានមុខរបរអីដែលទៅថ្ងៃមុខទៀតណាអាចអាចបញ្ជាក់ម្ដងទៀតមកក៏លោកបានអំពូមីងជាពិសេសអឺលោកពូអ្នកមីងដែលគាត់ជាម្ចាស់ជំនួយឲ្យបានដឹងពីគោលបំណងរបស់យើងអញ្ចឹងណាបាទបាទគឺខ្ញុំខ្ញុំនាំមកខ្ញុំក៏ខ្ញុំចង់ឲ្យជាដាច់ចឹងណាពូបានចូលធ្វើការរោងចក្រទៅបានចិញ្ចឹមកូនរហូតចឹងណាពូនោះចង់ធ្វើការរោងចក្រវិញចាបានជាទៅអញ្ចឹងចាធ្វើការរោងចក្រចង់ធ្វើការរោងចក្រហេតុអីបានចង់ធ្វើការរោងចក្រធ្វើរោងចក្រវានៅចិត្តផ្ទះបាននៅចិត្តកូនដែរមើលថែកូនចឹងណាពូតែបានប្រាក់ខែច្រើនតែបានពូសំដែរពូអូអញ្ចឹងបងអូនចង់ធ្វើការរោងចក្រណាយើងអត់ចង់ទៅរកមុខរបរអីទេចាអូបាទអញ្ចឹងក៏ល្អដែរចាបាទព្រោះយើងមានចំណេញខាងដេខាងអីចឹងហ៎ចាអូបាទអញ្ចឹងក៏ល្អដែរហើយមិញហ្នឹងលើសូថាប៉ែតឲ្យបងអូនហ្នឹងបើអាហារបានច្រើនឆាប់ជាចាហើយចុះយើងមានថាវិការសម្រាប់ទិញអាហារឆ្ងាញ់បើអត់ទេខាងលោកពូហើយបានតែអីបើហ្នឹងខ្ញុំអត់មានលុយទិញអីរបស់អីបើទេពូបើរាល់ថ្ងៃបើអត់មានអ្នកធ្វើការហ្នឹងបងបាទនៅតែផ្ទះអញ្ចឹងហើយលោកគ្រូពេទ្យគាត់ប្រាប់ឲ្យហូបរបស់បើហើយខ្ញុំមានលុយណាទៅទិញរបស់បើពូនៅព្រៃជិះមានទេពូបាទហើយបាទបើដូចជាសាច់គោសាច់អីចឹងណាចាអូឆ្ងាញ់ហើយតម្លៃបើមិនកើតបើយើងអត់មានថវិកាសម្រាប់តែញ៉ាំអាហារដើម្បីបើទេចាហើយហូបតែប្រហើរសឡក់អីចឹងណាចាពូហូបតែប្រហើរសឡក់ហ្នឹងមានរបស់ណាឆ្ងាញ់ឆ្ងាញ់ហូបពូបាទចឹងវាកម្រជាណារជាវាប្រើពេលយូរចឹងណាពូបាទចាហ្នឹងត្រូវហើយដោយសារយើងខ្វះគ្រាប់ឈាមចាយើងហូបអាហារណាដែលបើគ្រាប់ឈាមណាបាទប៉ុន្តែទៅហូបមិនកើតលោកគ្នាកំពុងតែខ្វះខាតអំពូមីងបាទតវិការគាត់ណាបានទិញមកហូបហ្នឹងគឺមិនចង់គ្រប់ផងតម្រងថាទៅហូបបើទៀតគឺមិនអាចទៅរួចចឹងណាដោយសារតែគាត់អត់មានចំណូលនៅក្នុងមុខរបរហើយលឺថាកូនអត់បានទៅរៀនទេអត់បានទៅរៀនផងមើលខិតមកមុខមើលអ៊ំសួរមើលអាយុប៉ុន្មានហើយអត់ដឹងអាយុប្រហែលទេចាស់ដឹងថាឈ្មោះអីឡើយមួយមួយវិតអឺ6ឆ្នាំចាំហើយចង់ទៅរៀនអត់ចាចង់ហើយចង់ទៅរៀនហើយឥឡូវហ្នឹង6ឆ្នាំគត់អីក៏6ឆ្នាំលើ6ឆ្នាំហ្នឹងបាទហើយចុះមិនអឺអត់ឲ្យគាត់ចូលរៀនមកខ្ញុំអត់មានលុយទិញប្រាប់ប្រាយកូនចូលរៀនកែកអាវគាត់មានសុខភាពគាត់មានចឹងខ្ញុំអត់បានយកគាត់ទៅសាលាទេអញ្ចឹងយើងខ្វះខាតកតាបកអាវឲ្យកូនទៅរៀនចា៎ហើយសាលានៅជិតនេះឬនៅឆ្ងាយរៀនឆ្ងាយដែរពូនៅឆ្ងាយហើយអូនស្គាល់សាលាដែរណានៅណាចូលប្រែអូនមើលប៉ុណ្ណោះដើរឆ្ងាយហើយដើរអីហ៊ានទៅម្នាក់អីដែរហ៊ានដើរទៅរៀនម្នាក់អីដែរទៅជីកង់ទៅជីកង់ចេះជីកង់ទៀតចេះ
អូកងចាស់នោះអីកងចាស់អូកងចាស់ហ្នឹងជីកកើតដែរអញ្ចឹងអញ្ចឹងចង់ចូលរៀនអូបាទអញ្ចឹងបងអូនហ៊ានបដ ாய் គាត់ឲ្យទៅរៀនម្នាក់ឯងដែរគាត់នៅតូចអញ្ចឹងបើនៅឆ្ងាយសាលាដល់មានអ្នកជូនចាតើមានអ្នកជូនដែរបាទបងអូនអ្នកជូនក៏បដ ாய் គ្នាណាព្រោះឆ្ងាយដែរហើយជីកធាក់កងទៅតែឥឡូវអត់បានចូលទេណាចាបន្តែចូលឥឡូវក៏អត់ទាន់បានដែរតែថាសាលាមិនទាន់បានបើកបាក់វេទនាការទេបើសិនជាបើកបាក់វេទនាការតែខែ11 12ណាបានយើងអាចទិញនៅម៉ងស្នើសុំចូលរៀនបានបន្តែឥឡូវខ្វះណោះអត់មានកតាអត់មានសម្លៀកបំពាក់ទេណាចា៎បាទអញ្ចឹងឥឡូវឃើញថាតម្រូវការគឺចង់ឲ្យកូនមានសម្លៀកបំពាក់និងកតាទៅរៀនណោះចា៎ឲ្យបងឲ្យគាត់ចូលរៀនណាចា៎បាទកុំឲ្យគាត់នៅទំនេរអញ្ចឹងដោយសារក្មេងៗគ្នាត្រូវការចំណេះដឹងចេះអសរចេះអីអញ្ចឹងស្រួលទៅពេលដែលគាត់ធំទៅគាត់អាចរកការងារឲ្យបានធ្វើចិញ្ចឹមខ្លួនណាបងណាកុំឲ្យគាត់នៅផ្ទះអត់ចេះអញ្ចឹងណាទោះជាយើងអត់ប៉ុណ្ណាក៏ដោយក៏យើងត្រូវគេហៅថាបេះពីមាត់បេះពីកដើម្បីឲ្យកូនទៅរៀនណាបងបាទហើយលើសូថាផ្ទះដែលបងអូននៅរងថ្ងៃនេះមិនមែនផ្ទះរបស់បងអូនទេមែនទេមែនតែបងខ្ញុំផងគូអញ្ចឹងហើយកាសចុះកាលពីមុននឹងមកនៅនេះបងអូននៅណាដែរខ្ញុំនៅចាំដីគេនៅដីខាងណោដល់ពេលហើយដីខាងណោគេលក់បាត់ចឹងទៅខ្ញុំអត់ដឹងទៅនៅណាពួកអីខ្ញុំអត់មានផ្ទះអញ្ចឹងចាខ្ញុំអត់មានផ្ទះនៅទេចុះឪពុកម្ដាយឪពុកម្ដាយតាំងពីដើមមកផ្ទះនៅណាដីនៅណាដីនៅភូមិមកពូដីនៅភូមិចាហើយមិនបានគាត់ចាក់ចេញពីភូមិឲ្យមកនៅនេះគាត់អត់មានមុខរបរអីចាំកូនទៅពេលអញ្ចឹងគាត់បានគេហៅគាត់មកចាំដីឲ្យគេអញ្ចឹងណាពូដើរយាមដីឲ្យគេចាដើរយាមដីឲ្យគេទៅដល់ពេលហើយឥឡូវម្ចាស់គេលក់បាត់ទៅលក់បាត់ទៅហើយចុះដីរបស់យើងនៅនោះអត់មានផ្ទះទេអត់មានផ្ទះហងពូមានតែដីមានតែដីមានផ្ទះស្លឹកដែរដល់ពេលយើងមកចាំដីឲ្យគេអញ្ចឹងទៅផ្ទះនោះក៏វាពីពុកអលួយអូបាក់បៃអលុំមកទៅចាអូអញ្ចឹងបងពួកខ្ញុំអត់មានផ្ទះនៅទេអញ្ចឹងចាអូដំបងយើងមានផ្ទះនៅដែរប៉ុន្តែផ្ទះហ្នឹងផ្ទះស្លឹកអញ្ចឹងណាស្លឹកចាតទៅពេលដើរចោលយូរៗទៅវាពុកផុយអស់ទៅហើយអត់មានលទ្ធភាពធ្វើផ្ទះអត់មានពូអូប៉ុន្តែដីហ្នឹងនៅជារបស់យើងដដែលទៅហ៎ចាអូគ្រាន់តែអត់មានផ្ទះអញ្ចឹងណាអត់មានផ្ទះអូបាទហើយការមករស់នៅកន្លែងនេះប្រហែលឆ្នាំហើយខ្ញុំមកនៅកន្លែងនេះ20ឆ្នាំហើយ20ឆ្នាំហើយចាយូរក្រែលដែរចាហើយម្ចាស់ផ្ទះគេហេតុអីបានគេឲ្យយើងនៅកាលហ្នឹងគាត់អត់មានពេលមកមើលដីដល់ពេលអញ្ចឹងគាត់ឲ្យពួកខ្ញុំចាំទៅអូចាដល់ពេលឥឡូវគាត់លក់បាត់ទៅពួកខ្ញុំក៏អត់ដឹងថាអត់ទេដីកន្លែងនេះបងចង់សួរដីនេះតំណៅបាន2ឆ្នាំហើយ2ឆ្នាំហើយចាអញ្ចឹងចាហើយកាលនោះយើងចេញពីដីនោះមកនៅនេះបាន2ឆ្នាំហើយមកសុំគេនៅនេះឬក៏គាត់ហៅមកនៅដើម្បីចាំដីឲ្យគាត់ឬក៏មិនគាត់ហៅឲ្យមកនៅអញ្ចឹងចាពួកថាគាត់ថាបើអត់មានផ្ទះអញ្ចឹងមកនៅដីគាត់មកចាំរោងគាត់មកអូចារោងផ្ទះបងអ៊ំចិត្តធន់បាទបងចិត្តបងស្រីចិត្តល្អឃើញគាត់ម្ចាស់ដីគាត់ចិត្តល្អចាឃើញគាត់មកបាទមកគាត់អរគុណឃើញថាមកជួយមកអីចឹងណាចាគាត់ចិត្តល្អចិត្តបានហើយចឹងមកនៅផ្ទះគាត់2ឆ្នាំហើយចាបាទចុះថ្ងៃណាមួយមិនប្រកាសថាយើងនៅទៅលើដីគេបានមួយជីវិតទេមែនទេអត់ទេបង
ហើយចឹងថ្ងៃណាមួយបើគាត់ឲ្យចាក់ចេញពីកន្លែងនេះហើយយើងអត់មានផ្ទះយ៉ាងគិតមិនទៀតដឹងថាគិតមិនទេលោកពូពួកអីតាតិចទៀតបើសិនជាគាត់លក់ទៅពួកខ្ញុំទៅភូមិវិញអត់មានផ្ទះនៅមានអីចឹងពិបាកអពូអញ្ចឹងពួកនេះខ្ញុំមើលទៅវាសត្វព្រៃសត្វព្រៃសត្វចកាទេមិនជាភូមិរស់នៅចាភូមិរស់នៅខាងផ្លូវខាងនោះគឺមានភូមិគេអ៊ូអអញ្ចឹងណាបាទហើយនេះគឺដីចកាដីអីតួយើងទៅរកមុខរបរអីឬក៏លក់ចាប់ហួយលក់អីក៏លក់មិនដាច់ដែរមើលទៅចាបាទបើចង់ទៅលក់បន្លែលក់ត្រីសាច់អីក៏លក់មិនដាច់ដែរអពុកមិញគឺនៅក្នុងព្រៃសត្វសាទតែបើគាត់ទៅរស់នៅក្នុងភូមិរបស់គាត់នៅខាងមុខនោះហ៎ចាខាងមុខបាទនឹងឃើញមានអ្នកភូមិអ្នកស្រុកមនុស្សម្នាគេអ៊ូអអញ្ចឹងណាចាបាទអាចយើងទៅលក់ចាប់ហួយឬក៏លក់បបរលក់នំបញ្ចុកអីបានអញ្ចឹងណានៅតាមភូមិតាមអីហើយបងប្អូនចង់ឯងចង់ទៅនៅភូមិវិញឯងអញ្ចឹងចង់គូចង់ទៅនៅនំតែពួកខ្ញុំអត់មានសមត្ថភាពធ្វើផ្ទះធ្វើអីនៅអញ្ចឹងណាពូអញ្ចឹងមិនបានធ្វើផ្ទះធ្វើអីនៅទៅស្រួលបានឲ្យកូនទៅរៀនចិត្តសាលាចិត្តអីអញ្ចឹងណាពូបាទពូដែលមិញនេះបងលឺសារប្អូនចង់ទៅធ្វើការរោងចក្រចាហើយឥឡូវយើងអាចស្ទងកម្លាំងយើងនេះបងឃើញស្បែកហើយនឹងឆ្អឹងនេះតាដើមចង់រួចផងទៅធ្វើការឲ្យគេកើតដែរបើទៅធ្វើឲ្យគេកើតទេពូយើងអត់ទាន់មានកម្លាំងគ្រប់គ្រាន់អញ្ចឹងណាបាទទោះទៅជាក៏មើលទៅដូចជាមិនសូវមានកម្លាំងទេធ្វើការរោងចក្រទៅប្រើកម្លាំងណាចាប្រើអង្គុយមួយថ្ងៃវល់ល្ងាចហ៎ចុះបើយើងបដូរមកពីការធ្វើកៅចាក់នឹងទៅលក់បន្លែត្រីសាច់ឬក៏លក់នំបញ្ចុកលក់បបរលក់នំគ្រក់អីនៅផ្ទះវិញទៅចិញ្ចឹមកូនទៅបាទមិនដែរចង់អញ្ចឹងដែរលពូតែដោយសារយើងអត់មានដើមទុនចាអត់មានដើមទុនហើយអត់មានផ្ទះមានអីតាមត្រូវអញ្ចឹងអត់មានដើមទុនយើងអត់ហ៊ានគិតណាអូហើយពោះធ្វើកៅចាក់អត់ត្រូវការចំណាយដើមទុនអីទេមានយើងមានតែកម្លាំងតែធ្វើដើម្បីឲ្យបានប្រាក់ខែចាប៉ុន្តែតែធ្វើមិនបើយើងឈឺផងហើយរៀងស្គមស្គាំងអពុកមិញបានឃើញរូបរាងគាត់ហើយនេះស្លេកស្លាំងស្គមស្គាំងបើតែធ្វើកោអង្ចាក់ខ្ញុំជឿថាប្រហែលជាគាត់ទៅមិនរួចទេមិនដូចកាលគាត់មិនទាន់ឈឺណាតែបើសិនជាអាចទៅលក់អីទីទួចនៅមុខផ្ទះហើយអាចចិញ្ចឹមខ្លួនរស់ចិញ្ចឹមកូនអីរស់អញ្ចឹងណាបាទអញ្ចឹងបងអូនមានការចង់ឲ្យអ៊ំពូមីងពុកម៉ែបងប្អូនដែលមានចិត្តធម៌ចិត្តបុណ្យជួយបងអូនឯងជួយឲ្យបានអីខ្លះមើលនិយាយមើលមើលទៅកាមេរ៉ាចង់ឲ្យពុកម៉ែបងប្អូនជួយក្មួយផងក្មួយរាល់ថ្ងៃហ្នឹងពិបាកខ្លាំងដូចថារាល់ថ្ងៃហ្នឹងនៅដីគេហើយនៅខ្ទមគេចឹងដល់ថ្ងៃណាគេអត់ឲ្យយើងនៅអញ្ចឹងណាពេលអញ្ចឹងខ្ញុំចង់មានផ្ទះតខ្លួនឯងមួយទូដើម្បីនៅជាមួយកូនមួយម្ដាយអញ្ចឹងណាពូបាទហើយក្មួយចង់មួយពីរហងាយបបាក់ខ្លាំងណាស់ហើយបើសិនជាបានផ្ទះមួយមកក្មួយមួយអមតែណាពូបាទមួយអមអាចផ្ទះខ្លួនឯងអញ្ចឹងបានផ្ទះមួយក៏ថាយើងរស់នៅទៅវាកក់ក្ដៅចាកក់ក្ដៅទាំងផ្លូវចិត្តទាំងផ្លូវកាយជាងយើងទៅរស់នៅជាមួយគេអញ្ចឹងចាបាទព្រោះការរស់នៅជាមួយគេក៏គេហៅថាមិនប្រកាសថាយើងនៅបានមួយជីវិតទេចាគង់ថ្ងៃណាមួយ
គេត្រូវការដីគេផ្ទះគេវិញដើម្បីយកទៅធ្វើអីអីផ្សេងផ្សេងអញ្ចឹងណាចា៎បាទអញ្ចឹងដល់ហើយឥឡូវបងអូនមានដីអញ្ចឹងណាដីគេពីម្ដាយប៉ុន្តែអត់មានផ្ទះទេចា៎អូបាទបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទឃើញថាបន្ទាប់ពីខ្ញុំបានសួរនាំដេញដោលអំពីប្រវត្តិរឿងរ៉ាវរបស់បងអូនស្រីម៉ាស់ឃើញថាគាត់មានដីមួយកន្លែងដែលជាគេដំណើររបស់ម្ដាយហើយសម្ងៃនេះគឺអត់មានផ្ទះរស់នៅទេបាទដោយសារដីនោះទុកចោលយូរហើយផ្ទះក៏រលំពុកផុយអស់ហើយគ្នាក៏អត់មានលទ្ធភាពនៅក្នុងការធ្វើផ្ទះសបែងដើម្បីរស់នៅទេបាទអញ្ចឹងឃើញថាមកនៅជាមួយបងស្រីចិត្តធម៌ខាងនេះគាត់ឲ្យនៅបដោះសន់អញ្ចឹងទៅបាទប៉ុន្តែក៏មិនប្រកាសថានៅបានមករហូតបាទអញ្ចឹងក្តីបំណងក្តីសម័យរបស់គាត់ចង់បានកូនផ្ទះតូចល្មមមួយដែលសង់ទៅលើប្តីដីរបស់គាត់ឲ្យមានភាពគេហៅថាកក់ក្តៅសុខស្រួលផ្លូវចិត្តផ្លូវកាយដែលមានសង្ឃឹមឡើងវិញនៅក្នុងការរស់នៅអញ្ចឹងណាហើយណាមួយចង់មានមុខរបរនៅមុខផ្ទះហើយអញ្ចឹងទៅអាចចិញ្ចឹមដល់កូនចៅចិញ្ចឹមដល់ម្ដាយចាស់រស់ហើយបាទអញ្ចឹងក៏មានតែពឹងពាក់ពឹងផ្អែកបាទទៅដល់អ៊ំពូមីងដែលមានចិត្តធម៌ចិត្តបុណ្យបាទសូមជួយគាត់ផងបាទជួយគាត់ដើម្បីឲ្យគាត់គេហៅថាមានក្តីសង្ឃឹមឡើងវិញបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទពូវុតបាទក៏បានដឹកនាំពំយួរនៅជំនួយឧបត្ថម្ភបាទរបស់បងប្រុសកុសលបាទបងប្រុសកុសលដែលគាត់រស់នៅឯសហរដ្ឋអាមេរិកគាត់បានផ្ញើថវិកាឲ្យបងអូនម្ដងហើយបាទកាលពីមុនណាបាទផ្ញើឲ្យម្ដងហើយប៉ុន្តែដោយក្តីអាណិតក្តីមេត្តាករុណាអំពីបងប្រុសកុសលថ្ងៃនេះក៏គាត់បានផ្ញើថវិកាតាមខ្ញុំមកម្ដងទៀតដោយឮដំណឹងថាបងអូនស្រីនឹងគាត់ឈឺបាទត្រូវការឈាមត្រូវការអីបន្ទាន់អញ្ចឹងណាអញ្ចឹងគាត់ក៏បានផ្ញើជាថវិកាតាមខ្ញុំជូនទៅបងអូនស្រីចំនួន100ដុល្លារសប្បាយចិត្តទេសប្បាយពូហើយបាន100ដុល្លារទៀតហើយណាបាទហើយបងកុសលគាត់រស់នៅអាមេរិកណាបងណាបាទហើយអ្នកមីងសឿមកែវអ្នកមីងសឿមកែវដែលគាត់រស់នៅសហរដ្ឋអាមេរិកដូចគ្នាគាត់នៅរដ្ឋញូវយ៉កទីក្រុងញូវយ៉កណាបាទផ្ញើឲ្យបង50ដុល្លារទៀតចា៎បាទចិត្តអត់សប្បាយបាទទៅអរអរគុណទៅដល់អរគុណលោកពូកសលនិងអ្នកមីងសឿមកែវបាទសូមអរគុណលោកពូកសលនិងអ្នកមីងសឿមកែវបាទជូនថាវិការក្មួយក្មួយពិតជាអរគុណណាស់លោកពូអ្នកមីងហើយក្មួយក៏សូមអរគុណនឹងជូនពរឲ្យលោកពូអ្នកមីងជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែមនុស្សល្អល្អតាណាមកណាសូមឲ្យសុខសវត្ថិភាពចាសូមអរគុណលោកពូអ្នកមីងបាទអញ្ចឹងឥឡូវប្រហែលថាវិការនេះ1 2 3 4នឹង100ដុល្លារនេះជាថវិការបស់បងប្រុសកុសលណាបងណាជូនបង100ដុល្លារណាបាទហើយអ្នកមីងសឿមកៅជូនបង200,000ទៀតស្មើនឹង50ទៀតអញ្ចឹងបាទរបស់អ្នកមីងសឿមកៅដែលរស់នៅញូវយ៉កណាបាទអញ្ចឹងបងបានទទួលគ្រប់ចំនួនហើយបងណាបាទអញ្ចឹងសូមបងប្រុសកុសលដែលជាម្ចាស់ថវិកាដែលបានផ្ញើតាមខ្ញុំខ្ញុំបានជូនបាទដល់ដៃបងអូនស្រីមកហើយគឺ100ដុល្លារជាថវិកាបងហើយនឹងអ្នកមីងសឿមកែវដែលរស់នៅទីក្រុងញូវយ៉កក៏បានជួយបងអូន50ដុល្លារខ្ញុំក៏បានប្រគល់ជូនដល់ដៃគ្រប់ចំនួនហើយដែរបាទដូច្នេះក៏សូមបងប្រុសនិងអ្នកមីងបាទទទួលយកបាទនៅមគ្គនៅផលនៅកសលបាទដែលបងប្រុសនិងអ្នកមីងបានធ្វើនេះផងហើយសូមឲ្យកសលទាំងអស់នេះ
បើកើតមានទៅដល់បបការីជនក៏ដូចជាញាតិការទាំង7សន្តានរបស់បងនិងអ្នកមីងបាទដែលបានបៃបាក់ចែកឋានទៅលោកខាងមុខហើយនោះក៏សូមទទួលយកមគ្គផលកុសលដែលបងប្រុសនិងអ្នកមីងបានធ្វើផងបាទហើយក៏សូមងាកក្រោយឲ្យពរឲ្យជ័យសិរីមង្គលវិបុលសុខបាទសុខភាពល្អទៅដល់បងប្រុសនិងអ្នកមីងបាទបងប្រុសកុសលនិងអ្នកមីងសូមកែវបាទអញ្ចឹងខ្ញុំបាទពុវត្តក៏សូមលើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងប្រុសកុសលនិងអ្នកមីងសូមកែវក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាក្តីមិនទស្សនាក្តីក៏សូមទទួលយកមគ្គផលកុសលស្មើស្មើគ្នាជាពិសេសនឹងអាចុប្រទេសតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទបាទអញ្ចឹងនៅទីបញ្ចប់បាទខ្ញុំបាទពុវត្តសូមអរគុណសូមជម្រាបលាបាទបងលាណាចា៎បាទសុខចិត្តអត់សុខហើយយើងពងអត់ហើយបានបងហើយនឹងមីងជួយលំភើបហ្នឹងណាលំភើបហើយញ៉ាំមកឆ្ងាញ់ឆ្ងាញ់ណាឮហ៎ចា៎ញ៉ាំពៅណាចាបាទឆាប់បានមានកម្លាំងមានកម្ហែងបាទចាំបើបានអ៊ំពូមីងគាត់មានដំណឹងថាជួយប្អូនចាំបងមកម្ដងទៀតណាចាបាទគុណច្រើនបាទបាទបាទបានជួយក្មួយបាទ